Sao mà chơi cô cho ông chúng tôi nhầm rẻ cả một tổ sắp nạc cả vì phía xa đánh đào lượng ông hết cả bằng cờ một tỷ xoắn tỷ ba so một phần mũi nâng cục nơi một tỷ bệnh chức quốc tạc khám ảu cổ làm chí là người cả ông phía thân đập hiếp vật tầm miên nâng áo vật tầm miên phía kỳ để trời chỗ rùm sắp nạc cả nơi tháng ngày này xong cổ lục thiên phía kỳ đại bàn chỗ rùm khăn ông đồng nạc cả nơi tệm xí sắp nạc cả khăn ông tháng ngày này miên vật tầm miên cổ lục chùm luôn hài làm gì chặt bên châu đại ca tại vì thành phía vật miền ở vật miền phía kỳ để tại châu rùm sắp nạc ca nơi ngày này từ khnông bật tệ giờ rắc chiếc cách bên to hoàng nhầm đấy sầm xua từ bây giờ vì cà phê cái đây tha tờ មានបញ្ហាអ្វីដែលត្រូវចង់លើកឡើងឬក៏ធ្វើការកត់សម្គាល់អំពីឯកសារមួយដែលជាសិភៅដែលសុំធ្វើការបែងចែកដោយសហប្រញ្ញាកាលពីថ្ងៃទី 23 ខែមេសាកន្លងមកដែរទីហើយតើលោកជំទាស់ទៅនឹងរបៀបបង្ហាញឯកសារដែលបានមាននៅក្នុងត្រឹមរឿងដែលបានលើកឡើងដោយសហប្រញ្ញាឬក៏មានបញ្ហាអ្វីបន្ថែមបញ្ជាក់លើនេះ bà miền sông lục mê tử vi anh chơi đúng phong xóa rú Merci, Monsieur le Président. La Défense a examiné le document produit par les co-procureurs lors de la dernière audience, document comportant un certain nombre de photos. Et le commentaire de la Défense est le suivant. La Défense avait compris des précédentes dispositions de la Chambre que les partis pouvaient demander à ce que fasse partie des éléments de preuve des pièces du dossier. Or, le document produit par les coprocureurs n'est pas une pièce du dossier. C'est un extrait d'une pièce du dossier. Et c'est tout à fait différent. Le bureau des coprocureurs a sélectionné dans des pièces du dossier une partie de documents. Et il présente sa propre sélection
hơi ban là partiel et donc partiel avant que l'accusé ait été interrogé. Donc la défense demande des clarifications. Par exemple, sur les photos de la reconstitution présentées dans le document du procureur, c'est seulement une partie des photos sélectionnées par le procureur. Est-ce que ça veut dire qu'il faut maintenant que la défense donne à la Chambre l'autre partie des photos qui est au dossier? Nous allons perdre du temps inutilement. Il nous semblait avoir compris que après que la Chambre ait interrogé ou bien l'accusé ou bien les témoins, les parties peuvent alors déposer ou plus exactement demander à ce que l'on verse très précisément au dossier les éléments de preuve qui y figure déjà. Et à ce moment-là, mais à ce moment-là seulement, les parties peuvent sélectionner les éléments de preuve qu'elles vont choisir. L'accusation va sélectionner les éléments de preuve qui vont à l'appui de sa thèse. Et la défense va sélectionner les éléments de preuve qui vont à l'appui de sa propre défense. Mais ce que nous ne souhaitons pas, c'est que le bureau du procureur, avant l'interrogatoire de l'accusé, avant l'interrogatoire des témoins, sélectionne des pièces du dossier et les présente comme si elles étaient objectives. Donc, de deux choses l'une. Ou bien le procureur communique à la Chambre à ce moment-là l'ensemble du document, ou bien s'il veut faire une sélection, il attend que le témoin et que l'accusé aient d'abord fait sa déposition. Voilà le point sur lequel la défense souhaitait faire des commentaires et obtenir des clarifications de la part de la Chambre. La défense est prête, même si elle n'a pas les mêmes moyens humains et matériels que les coprocureurs. La défense est prête à faire elle-même maintenant un travail pour communiquer à la Chambre l'ensemble des photos et non pas seulement une sélection. Mais il me semble que c'est vraiment du travail inutile. Voilà, je résume. Ce qui me pose problème, c'est que le procureur ne présente qu'une sélection d'un document qui figure au dossier d'instruction comme s'il s'agissait de quelque chose d'objectif. Ça n'est pas quelque chose d'objectif.
C'est la thèse du procureur et elle est prématurée. J'espère m'être fait clairement comprendre. Merci beaucoup, Monsieur le Président. Good morning, Mr. President, and thank you. There are two issues in the opinion of the submission of the co-prosecutors. The first is the trial chamber has requested the parties to give advance notification of the documents upon which the parties seek to rely or seek to have debated contradictorily before the chamber. That was the purpose of putting this bundle of documents before the chamber. It was for the assistance of the court, and it was also following something that was said in the preparatory hearings, and I'm sorry, I don't have the exact reference. It was either in the initial hearing or the trial management meeting, and I'm having my assistant look at this as we speak. A section in which I believe it was Judge Leveaune who indicated that, if appropriate, the parties could put photocopies of documents before the trial chamber for the assistance of all concerned. So firstly, this booklet was intended as assistance for the court. Secondly, it is correct to say that this is a selection of the photographs from a larger exhibit in the case file. But forgive me if I'm wrong, it is the co-prosecutors who bear the burden of proving the guilt of the accused. And of course, the co-prosecutors will seek to put documents before the chamber upon which they rely to support the conviction of the accused. But this being a fair adversarial hearing, the defence can do the same for the arguments that they seek to rely. The civil parties can select documents or parts of documents upon which they wish to rely. I'm afraid I don't quite understand the time-wasting allegation. It would appear to the co-prosecutors, to save time, we have focused on those portions of the documents that we believe support our case. The defence are perfectly entitled to do the same. And just to close, the co-prosecutors have put these documents before the trial chamber, not with analysis or with conclusions, because to do so would be we would require a Rule 92 submission. How else are documents to get before the trial chamber? I don't know whether, Mr. President, you've been provided this morning with a piece of paper that we have prepared regarding the documents that we wish to rely upon in relation to the current issue. And the reason I raise this now is because it might be of assistance to all parties if the court were to lay down firm guidelines in how it wishes the parties to put documents before it. The documents that we've prepared this morning are one piece of paper listing the four documents that we wish to rely on in the cross-examination, the examination of the accused is one suggestion. If that is acceptable to the trial chamber, that is what we propose to do from now on, is to give advance notice
of the documents upon which we rely. And that, as I said in the beginning, is what we intended to do by providing the bundle of photographs and other materials that we did last week. But the co-prosecutors make no apology for selecting those sections of the document which it considers relevant and appropriate. The defence are entitled to do exactly the same. Thank you. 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 Thank Jonas, good morning. On behalf of Civil Partners Group 1, we do support prosecution submission. Thank you, Your Honor. តេតតងទៅនឹងឯកសាររបស់វិញ្ញាហើយខ្ញុំក៏សូមគាំទ្រពីបញ្ហាដែលដាក់របស់វិញ្ញានឹងដែរហើយក៏សូមឆ្លើយតបទៅនឹងមេធាវីការពារខ្ញុំជឿថាលោកមេធាវីការពារគាត់ការពារក្តីចរើនរឿងណាស់ហើយមានប័ណ្ណពិសោធន៍ចរើនហើយគាត់ថាតើនិយាយអំពីតេតតងទៅនឹងការដាក់បន្ទុកនៃការបង្ហាញភស្តុតាងហើយគាត់បានលើកឡើងដាក់បន្ទុកនៃការបង្ហាញភស្តុតាងគឺជាភារកិច្ច ជាកតាបកិច្ចរបស់ព្រះរាជាគឺត្រូវតែដាក់បន្ទុកក្នុងការបង្ហាញព័ត៌មានអញ្ចឹងរាល់ឯកសារទាំងអស់គឺគាត់លើកយោមកគឺដើម្បីធ្វើការដាក់បន្ទុកក្នុងការបង្ហាញព័ត៌មានហើយចំពោះលោកមេធាវីការពារគាត់បានលើកឡើងថាការណាយោទៅឯកសារអញ្ចឹងយោមកវាជាការលំអៀងបើសិនណាគេឲ្យព្រះរាជាគាត់លើកយកឯកសារទាំងអស់តាក់ទងទៅនឹងការដាក់បន្ទុកផងទៅតាក់ទងទៅនឹងការដោះបន្ទុកផងអញ្ចឹងសួរថាតើ កតាបកិច្ចរបស់គាត់ធ្វើឲ្យទៀតវិញ្ញាណគាត់មិនមានកតាបកិច្ចរបស់ហ្នឹងអញ្ចឹងគាត់មានកតាបកិច្ចក្នុងការដាក់បន្ទុកប៉ុណ្ណោះទីឯមេធាវីការពារទេដែលត្រូវតែរោគផោះតាំងមកដោះបន្ទុកនឹងចំណុចមួយចំណុចទី2តាក់ទងទៅនឹងការថាដែលយកឯកសារស្រាវជ្រាវរឿងរោគពីសំណុំរឿងនោះវាខាតពេលវេលាខ្ញុំបាទជឿជាក់ថា នេះគឺជាការខិតខំប្រឹងប្រែងរបស់ភាគីនីមួយៗទាំងព្រះរាជាក៏ដូចជាមេធាវីការពារដែរអញ្ចឹងគាត់ត្រូវតែខំប្រឹងប្រែងមិនយកលេសថាជាពេលវេលាតែខ្វះថាខាតពេលវេលាគ្រាន់តែយកឯកសារនោះមកបង្ហាញផ្ទាល់តាមអញ្ចឹងទេអញ្ចឹងគាត់គួរតែធ្វើឲ្យដូចព្រះរាជាអញ្ញាដែរតែបើសិនណាជាការខកខានមិនបានធ្វើមិនបានយកពេលនឹងទៅធ្វើនេះជារឿងរបស់គាត់បាទ ហើយខ្ញុំសូមអរគុណប៉ុណ្ណោះសូមអរគុណជើញមេធាវីតំណាងឲ្យក្រុមដើមរំដី អង្គជំនុំជម្រះជាអ្នកសម្រេចសូមអរគុណជើញមេធាវីក្រុមបួនបាទបើមានសូមអញ្ជើញបាទបាទសូមអរគុណបាទសូមគ្រប់លោកប្រធានអង្គជំនុំជម្រះនិងលោកស្រីលោកចៅក្រុមជំនុំជម្រះនិងអង្គសាវនាការទីក្រុមចំពោះខ្ញុំបាទជាមេធាវីដើមបណ្ដឹងរដ្ឋពីនេះនៅក្នុងក្រុមបួនសូមធ្វើការគាត់សម្គាល់ទី1គឺសូមគាំទ្រទាំងស្រុងចំពោះមតិលើកឡើងរបស់សហប្រជាជន ទី2គឺខ្ញុំបាទយល់ឃើញថាការដាក់ឯកសារនៅក្នុងការពិធីថ្ងៃទី 23 នេះខ្ញុំបាទយល់ថាមិនមានអ្វីដែលជាចោតជាបញ្ហានាំឲ្យអខានឬរាំងស្ទះដល់ដំណើរការនីតិវិធីសវនាការនេះទេ
đại hai tha ai cái sa tiếng ổn ni miên tang pi nâu khnông rịa pel nei ka sœp ongket របស់ sa chao kram sœp ongket mlae bôk ruom tiếng ai cái sa miên nâu khnông somnom rương phong kư chi ka pun lươn nite vithi mân pi ba ôh bần lai đe nom oi sa thirana mate chao pakan tha tola ka ni bần to nite vithi tae thưa oi rang steh rư thưa oi yut pel chăng khiem bat yol tha ឯកសារនេះនៅក្នុងក្របទី1ទី2ទី3ដែលមានជាភាសាខ្មែរនិងភាសាអង់គ្លេសភាសាបារាំងនោះបានបញ្យល់រួចហើយគឺជាការលើកឡើងសម្រាប់ជួយបង្ហាញទាំងភាគីទាំងលោកប្រធាននិងលោកសិស្សចាប់ក្រុមសម្រាប់ពិចារណាដើម្បីឲ្យទាំងជនជាប់ចោតទាំងភាគីបានយល់កាន់តែច្បាស់កុំឲ្យមានខាតពេលវេលាសម្រាប់ថយទៅពិចារណាក្រោយឡើងវិញទៀតដូច្នេះហើយឯកសារទាំងអស់នេះខ្ញុំបាទយល់ឃើញថាលោកមេធាវីកាពៀលោកបានចូលរួមទាំងនៅពេលធ្វើការស៊ើបអង្កេតរបស់សហចៅក្រមស៊ើបអង្កេតរួមទាំងភាគីទៅដល់មន្ទីរស21ទៀតផងអញ្ចឹងឯកសារទាំងអស់នេះនៅក្នុងប្រព័ន្ធ Civil Law ភាគីមានសិទ្ធិដាក់ដូច្នេះភាគីព្រះរាជអាជ្ញាភាគីមេធាវីកាពៀនិងភាគីដើមម្នឹងរដ្ឋវិនិច្ឆ័យដែលមានមេធាវីតំណាងមានសិទ្ធិដាក់ដូចគ្នាសម្រាប់ទៅលើអង្គជំនុំជម្រះទទួលយកបានឬមិនបានតែប៉ុណ្ណោះអាស័យនេះខ្ញុំបាទជាមេធាវីរបស់ដើមម្នឹងរដ្ឋវិក្រម4សូមឲ្យលោកប្រធានទទួលយកសម្រាប់ពិចារណានាពេលសវនាការបន្តទៅទៀតសូមអរគុណអញ្ជើញលោកមេធាវីហ្វ្រង់ស្វារូOui, Monsieur le Président. En fait, la défense, pour sa part, se référait au transcript de l'audience de mise en état du 15 janvier 2009, page 66 du transcript en français, pardon.Voilà. Donc, à la ligne 16 en français, il est indiqué à cette occasion, la Chambre a indiqué.Que compte tenu de ce qu'elle avait le devoir d'assurer la conduite des débats, il lui revenait en premier de présenter les éléments de preuve. Voilà, c'est en tout cas ce que nous avons compris de l'organisation des débats. Et donc,Il me semble, comme je l'indiquais tout à l'heure, qu'il était prématuré de la part du procureur de déposer un tel document avant même que la Chambre ait procédé à l'interrogatoire de l'accusé. Et il n'était pas juste de déposer ce document en indiquant « c'est un document du dossier », alors que, comme vient de le reconnaître le coprocureur, c'est une sélection de documents du dossier. C'est tout à fait différent. Par contre, aujourd'hui, le coprocureur distribue à tout le monde une feuille sur laquelle il indique les documents dont il souhaite se servir aujourd'hui. Là, il me paraît que c'est un travail utile pour tout le monde.Il indiqueÀ l'avance qu'il souhaite que soit présenté 1, 2, 3, 4 documents. Très bien. La défense n'a rien à objecter. Mais l'autre jour, le procureur a déposé à l'avance ce qui n'est pas un document du dossier, ce qui est une sélection faite par le procureur à partir d'un élément du dossier
Et c'est ce qui choque la défense. Merci. ដែលមិនមែនជាអ្វីនៅក្នុងសំណុំរឿងប៉ុន្តែគាត់ត្រូវគាត់ចង់ធ្វើការជ្រើសរើសឯកសារមួយចំនួននៅក្នុងសំណុំរឿងចំណុចនេះហើយដែលជាការភ្ញាក់ផ្អើលរបស់ខាងមេធាវីការពារក្តីសូមអរគុណលោកប្រធាននិងលោកស្រីចៅក្រម ក្របីបានស្ដាប់មតិកត់សម្គាល់របស់មេធាវីការពារក្តីលើបញ្ជីនៃឯកសាររូបភាពដែលដាក់ដោយសហប្រធានាការពីថ្ងៃទី 23 ខែមេសាឆ្នាំ2009កន្លងមកនេះហើយបានកត់សម្គាល់ នឹងបានស្ដាប់លើមតិលើកឡើងរបស់សហប្រធានារបស់មេធាវីដើមមិនដឹងរដ្ឋវិនីអង្គជំរះនៅតែរក្សាជំហរក្នុងការបដិសេធនៅការជំទាស់របស់មេធាវីការពារក្តីក្នុងការដាក់ឯកសារនេះហើយកិច្ចការលំអិតអង្គជំរះនឹងពិចារណាសម្រេចនៅក្នុងអំឡុងពេលនៃការជប់សម្រាកដោយឡែកឯកសារផ្សេងទៀតដែល លើកឡើងដោយសហប្រធានាហើយគ្មានការជំទាស់នោះគឺឯកសារនោះគឺអាចលើកមកពិភាក្សាដេញដោលបាន មកជាកិច្ចបន្តគឺយើងនឹងចាប់ផ្ដើមធ្វើការពិភាក្សាថាដេញដោលឬអង្គហេតុដែលបានគ្រោងទុកតាមកម្មវិធីដែលបានគ្រោងទុកហើយនឹងមុនចាប់ផ្ដើមសូម អនុរិយមន្ត្រីគុំខាំងនាំជនជាប់ចោតបកកាន់ឈើរៀងវងកញ្ចក់សេះនៅទីនេះមានអីទៅ C'est ce que j'essaie, Monsieur le Président. J'essayais précisément de faire cela il y a
il y a une chose que le groupe de partie civile numéro 1 aimerait soulever à ce stade avec votre permission. Merci, Monsieur le Président. Monsieur le Président, le mercredi 22 avril, mercredi passé, comme vous le savez, l'accusé a commencé à témoigner sur la mise en place de S21 et il a été interrogé par vous-même et il a été également interrogé par le juge Yasokan. Et le lendemain, le jeudi 23 avril, jeudi passé, au début de l'audience, mon confrère Maître Roux a demandé à ce que l'accusé soit autorisé à clarifier une de ses réponses. Et Maître Roux a dit ceci, et je me réfère à la transcription de jeudi passé, page 3, Maître Roux a dit ceci, je pense qu'il y a à nouveau une difficulté d'interprétation hier soir, après avoir fait le point avec l'accusé, je souhaiterais qu'on lui demande de repréciser ce qui a été dit concernant les relations horizontales et ou verticales. Monsieur le Président, Madame, Messieurs les juges, l'accusé dont cette audience sera appelée à témoigner directement et à répondre à des questions plusieurs fois, et vous l'avez décidé par votre ordre du 20 mars 2009. Et chaque fois, et c'est la règle 90.1 du règlement intérieur, chaque fois, les juges, puis les coprocureurs, puis les avocats des parties civiles, puis les avocats de la défense pourront, en audience, poser toutes les questions ou requérir toutes les clarifications qu'elles souhaitent. Et c'est simplement le sens de cette observation. Nous pensons que ce dialogue entre l'accusé d'une part et toutes les parties doit avoir lieu à l'audience et pas en dehors de l'audience. Et nous ne pensons pas que lorsque l'accusé s'exprime depuis le box des accusés et répond à des questions, il soit opportun qu'une des parties puisse, après l'audience, faire le point avec l'accusé sur des parties du dossier qui sont précisément en train d'être discutées à l'audience avec l'accusé. Et pour être clair, nous ne demandons pas à ce que, quand l'accusé est dans le box et répond à des questions en audience, la défense ne puisse pas communiquer avec lui en dehors de l'audience. Laissez-moi répéter cette dernière phrase pour que ce soit clair. Nous ne demandons pas à ce que, quand l'accusé est dans le box des accusés et répond à des questions en audience, il ne puisse pas communiquer du tout avec ses avocats en dehors de l'audience. Ce n'est pas ce que nous demandons. Et mes confrères le savent très certainement, il y a sur ce point précis une décision récente de la Chambre d'appel du tribunal pour l'ex-Yougoslavie dans l'affaire Pirlic du 5 septembre 2008. Et il est dit qu'un accusé doit en effet pouvoir en tout temps discuter avec ses avocats durant le procès, y compris lorsqu'il témoigne depuis le box des accusés. Et nous n'avons aucun problème avec cela. Mais dans ces audiences, puisque les parties peuvent précisément, et c'est de nouveau la règle 90.1, poser toutes les questions et obtenir toutes les clarifications qu'elle désire en audience, nous demandons simplement à ce que, pendant le temps où l'accusé témoigne et répond à des questions
depuis le box des accusés, aucune partie, y compris la défense, ne puisse, en dehors de l'audience, faire le point avec l'accusé et parler avec lui de choses qu'il a dites durant la journée depuis le box des accusés. Et encore une fois, la raison, c'est la règle 90.1 qui prévoit que c'est à l'audience que ces questions et ces clarifications sont réglées. C'est notre soumission, je vous remercie, Monsieur le Président. Monsieur le Président, pour une clarification qui intéressera ici les juristes de common law. Nous sommes dans un processus de civil law. Et mon confrère s'est trompé quand il dit l'accusé témoigne. Dans un processus de civil law, vous aurez observé, mon confrère, que l'accusé ne témoigne pas, il ne prête pas serment. Donc les règles que vous invoquez sont effectivement des règles que nous connaissons devant les tribunaux pénaux internationaux dans lesquels on applique la common law. Et j'ai découvert ces règles au terme desquelles, effectivement, pendant la période pendant laquelle un accusé témoigne, la défense ne peut pas évoquer avec lui les débats qui ont cours à l'audience, en common law. Oui. Nous sommes ici dans un procès de civil law. Et dans un procès de civil law, mon confrère, personne ne m'empêchera de parler avec mon client de tout ce qui se passe à l'audience et de lui donner tous les conseils que j'estime devoir lui donner. Ça, ce sont nos règles professionnelles. Et je trahirais mon serment si je ne faisais pas ainsi. Je trahirais mon serment d'avocat si, pendant les suspensions d'audience, je n'allais pas parler avec mon client de ce qui se dit à l'audience. Une fois de plus, il n'est pas témoin dans ce procès, il est accusé au sens de la civil law. Et il a besoin de pouvoir s'entretenir librement avec ses avocats sur tous les sujets. Je crois que ces clarifications étaient nécessaires. Merci, Monsieur le Président. Monsieur le Président, puis-je répondre brièvement? ជើញហើយជាចុងក្រោយហើយសូមលោកប្រធានមេត្តាបញ្ជាក់ឡើងវិញពីអ្នកបកប្រែដោយសារអ្នកបកប្រែស្ដាប់អត់ទាន់សូមអញ្ជើញ Monsieur le Président,
On a déjà débattu le fait de savoir si l'on est complètement dans un système de civilo ou de commono, si le droit français doit être, la jurisprudence française doit être exactement suivie, et je ne pense pas devoir revenir sur ce point et sous ce débat. Nous sommes sous le règlement intérieur. Et la seule chose qui doit diriger et gouverner ce débat, c'est le règlement intérieur. Et le règlement intérieur, la règle 90, deuxième alinéa, parle précisément de l'interrogatoire de l'accusé, et c'est cette règle que vous devez suivre dans ce débat. Et ce que cette règle vous dit, 90.2, c'est que l'accusé, effectivement, est autorisé et répond avec questions sur des portions de ce débat et que toutes les parties doivent, pour les juges, puis le procureur, puis les parties civiles, puis la défense, peuvent poser des questions à l'accusé et peuvent lui demander des clarifications. Et ce que nous disons simplement, c'est que ce débat-là, ces questions et ces clarifications doivent avoir lieu à l'audience. Et quel est le sens de donner à mes confrères le droit eux-mêmes en audience de poser des questions ou de demander des clarifications si tous les soirs, ils s'entretiennent avec leurs clients, posent des questions à leurs clients et requièrent des clarifications à leurs clients. Et nous disons simplement que pour que la règle 90.2 ait du sens, pendant que l'accusé répond à des questions, si mes confrères veulent demander d'autres questions ou requérir d'autres clarifications, ils doivent le faire en audience. Et c'est la seule façon de garantir l'intégrité de cette procédure. Et c'est simplement ce que nous disons. Et vous n'êtes pas gouverné par des principes de droit français ou de droit allemand ou de droit anglais ou de droit américain. Vous êtes gouverné par le règlement intérieur, la règle 90.2. Et la règle 90.2, encore une fois, demande à ce que toutes les parties pose des questions et requiert les clarifications en audience. Merci, M. le Président. បញ្ហានេះអង្គជំរះក៏ទំគល់ហើយនឹងឆ្លើយតបនៅក្នុងអំឡុងពេលអង្គជំរះនឹងពិភាក្សានៅក្នុងពេលវេលាសម្រាប់សម្រាកនៅខាងមុខនេះហើយនឹងឆ្លើយបញ្ជាក់ជូនអំពីបញ្ហានេះ ជាកិច្ចបន្តគឺដំណើរការសម្ដាការសួរពិភាក្សាដេញដោលលើអង្គហេតុនៃការបង្កើតមន្ទីរសន្តិបាលស.13ស.21ហើយនឹងគុកនៅពេជ្រគួតតាខ្មៅហើយដោយសារសម្រួលពាក់ព័ន្ធការពី ថ្ងៃប្រហោះនោះគឺមានការជាប់នៅឡើយមិនទាន់អស់ដោយចក្រមយ៉ាសខនដូច្នេះអង្គជំរះសូមបង្គុលនីតិនេះទៅលោកចក្រមយ៉ាសខនដើម្បីបន្តកិច្ចសួរដល់ជនជាប់ចោតអំពីអង្គហេតុដូចបានជម្រាបខាងលើតទៀតសូមអរគុណលោកប្រធាន ជំរាបប្រសាសន៍លោកចៅក្រមជំរាបប្រសាសន៍លោកចៅក្រមក្រុមទី4ដែលខ្ញុំចង់និយាយនេះគឺក្រុមកម្មាភិបាលស្រីសួរចម្លើយអ្នកទោសស្រី
ខ្ញុំរៀបប្រសាសន៍លោកចៅក្រមខ្ញុំគ្មានភារកិច្ច Lúc ban bị chạy tha nơi ở kia á cứ chia tí cả lấy xem rạp xua chùm lời. Ta nơi ở kia ní miễn ban sở xây bị nây son thịt ba là vậy tí. Xem rạp bói nẹ tu hôm mơ môn bì là xua chùm lời. Simplement pour clarifier la question qui vient d'être posée par mon collègue Soukan. Il est question de politique. Est-ce qu'il s'agit d'instructions, de règles à suivre? Que signifie ce mot politique? ជំរាបសាសលោកចៅក្រមឡាវែងពេលនេះការបកប្រែខុសម្ដងទៀតហើយវិន័យសន្និបាតបើយើងនិយាយជាភាសាបារាំងថាឌីស៊ីប្លីនណាដឺស៊ីគ្យូរីទេដែលជាការប្រឌិតរបស់យួនពេលគេចូលមកនោះមាន10ខដែលខ្ញុំបានបដិសេធហើយសម័យដែលតទល់គ្នាដូច្នេះមិនមែនប៉ូលីតិកទេគឺឌីស៊ីប្លីន តើអង្គភាពយោធាអ្នកណាដែលទទួលខុសត្រូវមានភារកិច្ចធ្វើអ្វីហើយទទួលបញ្ជាពីអ្នកណាជំរាបប្រសាសន៍លោកចៅក្រម ខ្ញុំបានបញ្ជាក់ថារួចមកហើយថាកាលនៅសម័យសើបអង្កេតថាកិច្ចការខាងយោធាអនុប្រធានរបស់ខ្ញុំគឺមិនហោះជាអ្នកទទួលខុសត្រូវឥឡូវខ្ញុំសូមបញ្ជាក់ទៀតថាស្អីទៅជាកិច្ចការខាងយោធាកិច្ចការខាងយោធាទី1គឺមានការចាប់ទី2គឺមានការឃុំឃាំងទី3គឺ មានការនាំយុទ្ធជើងឯកយុទ្ធកំតិចហើយទី4អន្តរាគមពេលណាមានការបះបោរនៅខាងក្នុងនិងការវាយលុកពីខាងក្រៅដូច្នេះកិច្ចការនេះវាជារបស់គេតាំងពីដើមមកខ្ញុំរក្សាទុកក៏ប៉ុន្តែដោយឡែកដោយខ្ញុំរវល់ជាប់ទៅនឹងកំណត់ហេតុ
ជប់រួលដល់នឹងអានឯកសារសួរចម្លើយតាំងពីពេលដែលខ្ញុំបានឡើងធ្វើប្រធានមកនេះកិច្ចការខាងចែកក្រុមសួរចម្លើយកិច្ចការប្រចាំថ្ងៃខាងចាត់ចែងការងារសួរចម្លើយក៏នៅលើគេទៀតដែរគេមិនហោគ្មានសិទ្ធិមើលតែឯកសារចម្លើយដែលប៉ះមនុស្សសំខាន់ នេះជាបញ្ជាពីលើមកបដិសិទ្ធិរបស់គាត់ទៅនឹងមួយដូច្នេះកិច្ចការប្រចាំថ្ងៃដូចខ្ញុំបានជម្រាបលោកចៅក្រុមហើយគឺនៅលើគាត់សរុបមកខ្ញុំសូមបញ្ជាក់ថាភារកិច្ចជាបុតអុក្រិតនឹងប៉ុន្មានដែលមិត្តហោក៏ទទួលភារកិច្ចប្រចាំថ្ងៃនេះវាជាបុតអុក្រិតទៅលើមនុស្សដែលស្លាប់រួចទៅហើយទេ មនុស្សដែលស្លាប់រួចទៅហើយយ៉ាងម៉េចសម័យខ្មែរក្រហមឲ្យតាពួកអាក្រុមបួនអ្នកនោះវាសម្រេចកំទេចអ្នកណាហើយអ្នកខាងក្រោមត្រូវតែចាប់ហើយយកមិនអគុកដាក់គុកហើយសួរចម្លើយដោយមានទរណកម្មរួចហើយយកទៅកំទេចឲ្យស្ងាត់កុំឲ្យក្រុមគ្រួសារដឹងដូច្នេះមន្តហោះធ្វើអ្វីនោះអុកក្រកម្មរបស់គ្នាដែលខាងលើ បកលអោយហើយដែលខ្ញុំត្រួតពិនិត្យពីលើនឹងគឺនៅលើកិច្ចការនឹងឯងចំណែកខ្ញុំដូចបានជម្រាបលោកចៅក្រុមរួចហើយវាតាកតងនឹងអកតកម្មស្អីដែលមាននីជាជំរឿដូចជាបង្រៀនគេឲ្យចេះសួរឲ្យដាច់ចិត្តសួរឲ្យដាច់ខាតសួរឲ្យដាច់ខាតធ្វើរនកម្មស្អីស្អីនឹងគឺខ្ញុំសរុបមកវិញអកតកម្មនេះខ្ញុំអត់គិតទេក៏ប៉ុន្តែកិច្ចការដែលមើលទៅវាដូចជាខ្លាំងណាស់អកតកម្មខ្លាំងណាស់ក៏ប៉ុន្តែតាមពិតគ្នា ប្រព្រឹត្តអកតកម្មទៅលើអ្នកដែលស្លាប់រួចទៅហើយទេអ្នកដែលគេសម្លាញ់រួចទៅហើយទេអាចចំណាយអកតកម្មដែលខ្ញុំធ្វើវាតាកតងនឹងមនុស្សដែលមានសេរីភាពប៉ះពោះប៉ះពាល់ដល់ឈ្មោះគ្នាដែលនៅមានសេរីភាពដែលប៉ះនៅជាទុកចិត្តនឹងឡើយហើយខ្ញុំបង្កើតឯកសារទៅប៉ះឈ្មោះគេនេះដែលជារឿងធ្ងន់ធ្ងរសរុបមកវិញខ្ញុំនិយាយនេះវិញបែកហើយខ្ញុំសូមអត់ទោសខ្ញុំសូមបញ្ចប់ប៉ុណ្ណេះ សូមគោរពលោកប្រធានអង្គជំនួយម្រះខ្ញុំសូមមានយោបល់បន្តិចបាននេះបាទដើម្បីឲ្យជន់ជាប់ចោតនឹងបញ្ជាក់ពីឯកសារមួយពាក់ព័ន្ធនឹងសំណួររបស់លោកចៅក្រមដែលបានសួរអំពីវិន័យសន្តិបាលនៅក្នុងមន្ទីរស-២១នោះពីព្រោះការលើកឡើងរបស់សូមការអនុញ្ញាតជំរុញសិនបាទសូមតែលោកប្រធានអនុញ្ញាតឲ្យខ្ញុំសូមលើកបន្តិចបាននេះបាទ មិនអនុញ្ញាតទេ ជាក្រុមសាធារណជន លោកបានបញ្ជាក់អំបញ្ញមិញគឺថាហោទទួលខុសត្រូវ ឬអង្គភាពយោធាតែនៅក្នុងអង្គការលេខរបស់លោកបានបញ្ជាក់ថាឈ្មោះផលជាអ្នកទទួលខុសត្រូវខាងអង្គភាពយោធាតើផលនោះមានទំនាក់ទំនងយ៉ាងដូចម្តេចជាមួយហោគម្រាបប្រសាសន៍លោកចៅក្រម នៅមន្ទីរសន្តិបាលនេះការងារមាន2ខ្ញុំសូមបញ្ជាក់ឡើងវិញទី1ខាងការងារបែបសន្តិបាលទី2ខាងការងារយោធាការងារខាងសន្តិបាលខ្ញុំទទួលខុសត្រូវខាងការងារយោធាមិនហោទទួលខុសត្រូវ ไอ้จำนวนมัดพอลขยมอดมีนเนียมตะโกลเต้มันนึงจะเนียมตะโกลกัดใส่เต้ก็ปั่นในเจ้ากรรมมาพิบาลละอ้อมันเนี้ยสมตุเจ้ากรรมมาพิบาลดักขาดมันเนี้ยดักขาดเปียดักขาดนี่ขยมส้มมันจะทาเปียดักขาดนี่ ពាក្យចំណុំនោះគេប្រើសម្ដៅអ្នកណាដែលដាច់ខាត់កំទេចខ្មាំងអីហ្នឹង
bạn này thật đánh khát từ kháng bắt ốc cực. Nông trong nông cầm mà phía bà con bộ phẩm bởi rối bấy đẹp bật qua màu ai xo mà phình mùi chỉ kia đồng này màu ai xo mà phình mùi ní cư mật phong ní chỉ cầm mà phía bà đẹp đánh khát từ rô bắt ốc cực nâng chuyện kia bà chúng mình nhìn đi cứ đâm bay trong bệnh dạ thà Paul bọc xò mà phây muối đi khó ẩm bị mất Paul khó ẩm bị mất Paul chúng một đàm men số Paul rồi bọc mò đọc bay đại khang lỡ cái áo không cần tích rụi ta hơi luôn đại khang lỡ cái áo không cần tích rụi ta hơi này đối chân ấy kịch ca khang vô thiê từng phần mán đài mật hồ cận miền bình túc gặp thế áo mật phó rốt ca nghe chùm nụ gọt bẩm pinh phía ra cách sâm khăn chùm nụ gọt gọt chả nụ bà thiên bò mật hồ hàng càng nghe vô thế cứ mặt phá là cận chỉ ăn ụt thiên bằng mất hồ ta nữ khăn ông ông ngập hiếp vô thế ní chạy chênh gì bằng màn con đấy xong chúng tôi phải sang lục gia cấm ca nghĩa là ít khang sự thể tệ khang ca cất đắp cầm lắng khi ông bán đất đó thì còn xong nhây chỉ rôm chỉ pi tìm muối bộ con cà biệt thông mà đá đại tử tu phê đã cách cà biệt chân rộng của đại tử chụp tu nơi xò mà phê muối nơi không cần lãnh không khang tí bì ông gặp hiếp con bị xe để gặp con đôi mặt hôi âm hôi nít từ tôi phải đã cách khang con bị xe được nét không xông nhé dịp bì anh đã lại bị khả nìa sần chúng mình đẹp xa đâm bây ở bàn chú bác xông rốt bà មន្ត្រីរាជការបង្ហាញឯកសារដែលមានលេខអឺន 00 1 5 4 2 2 8នៅលើអេក្រង់កុំព្យូទ័រដើម្បីជំនួយដល់ជនជាប់ចោត Rít ở màn trước màn tính con cà pia ní ចែកចេញជាប្រមាណក្រុមទៀតហើយក្រុមមួយក្រុមក្រុមមានគ្នាប្រមាណអ្នក
ជំរាបសាសលោកចៅក្រមកំពុងក្តាប់ល្អិតដល់នំខ្ញុំក្តាប់មិនជាប់ទេគន់តែដឹងថាមិត្តផលមិត្តស្ងួនមិត្តម៉ានមិត្តបោចទាំងអស់នេះសុទ្ធតែជាកម្មាភិបាលអនុសេនាធំមិនទាន់មានកម្មាភិបាលវរៈសេនាតូចទេនៅសង 1 ខាងសម 21នេះទី1មិត្តផលកម្មាភិបាលអនុសេនាធំទី2មិត្តស្ងួនកម្មាភិបាលអនុសេនាធំទី3ខ្មោចមិត្តម៉ានកម្មាភិបាលអនុសេនាធំហើយទី4ខ្មោចមិត្តបូចកម្មាភិបាលអនុសេនាធំដូច្នេះឲ្យខ្ញុំក្តាប់ដល់តែក្រុមអេទៀតខ្ញុំបាត់បង់ខ្ញុំមិនបានយកចិត្តទុកដាក់គិតគូររីពេលនោះដោយឡែកកងពិសេសនេះកងពិសេស ຕົມບົງຄືມັດເປງຕຕຸລຄໍຖ້າມັດເປງກໍຈະກໍາມະພິບານກ້ອຍມາກໍກົດຈະກົດມັດເປງກ້ອຍມາກົດກໍຈະກໍາມະພິບານອະນຸສິນາທົມໄດ້ໃຫ້ບານດອລມັດເປງດອກຢູ່ຕຶງຈຸມນູມັດໂປດໄດ້ຍັງຂ້ອຍຈັບບັດຕື້ຫຼັງມັດຫຸຍກົບກ້ອງກໍາມະພິບານອະນຸສິນາໂຕດກອງພິເສດນີ້ກອງກາປີ ដល់យើងខ្ញុំចាប់នៅពោចបាត់ទៅបានយើងខ្ញុំដាក់ពេញឲ្យឡើងជាកម្មាភិបាលអនុសេនាធំទទួលភារកិច្ចការពារនៅខាងក្នុងដល់ឡែកមិត្តហ៊ុយលេខាអនុសេនាតូចកងពិសេសក៏ឡើងទៅជាអនុលេខាអនុសេនាធំកងការពារហើយទន្ទឹមនេះមានមិត្តវ៉ាន់ឈ្មោះដើមញេបហោ មួយនៅក្នុងគណៈកម្មាធិការនឹងដែរនេះខាងឆ្វេងនេះយើងឃើញកម្មាភិបាលស្រីគឺកម្មាភិបាលជាភេទស្រីសម្រាប់សួរចម្លើយអ្នកទោសស្រីលើគេបំផុតនេះឈ្មោះម៉ត់ស្រីនេះឈ្មោះម៉ត់ប្រពន្ធមិត្តហោអនុលេខាខ្ញុំនេះ ធ្វើជាប្រធានក្រុមសួរចម្លើយស្រីបន្ទាប់មកមិត្តខឿនប្រពន្ធមិត្តហ៊ុយនុនហ៊ុយហ៊ុយនៅស្រែនោះអនុប្រធានក្រុមសួរចម្លើយស្រីបន្ទាប់មកបានមានមិត្តនីប្រពន្ធមិត្តប៉ុនជាកម្មាភិបាលស្រីម្នាក់សួរចម្លើយស្រីដែរបន្ទាប់មកបានមានមិត្តរន ប្រពន្ធមិត្តត្រូវមិត្តត្រូវនេះឈ្មោះដាំប៉ាន់សខនកំពុងបំពេញមិត្តរនជាកម្មាភិបាលស្រីសួរចម្លើយស្រីខ្ញុំគូអង្ការលេខនេះខ្វះម្នាក់ដល់ខ្ញុំភ្លេចខ្វះមិត្តពឿនប្រពន្ធមិត្តម៉េងដែលខ្ញុំឲ្យគេកំទេចរួចទៅហើយដោយសារជប់ជំពាក់ជំពិនជាមួយនឹងប្តីដែលត្រូវមានរឿងត្រូវកំទេច ដូច្នេះកម្មាភិបាលសួរចម្លើយស្រីមាន5នាក់មត់ខឿននីរននិងពឿនកំទេចអស់2មិត្តខឿនកំទេចនៅពេលដែលចាប់ប្តីមិត្តហុយហើយនឹងកំទេចមិត្តពឿននៅពេលដែលចាប់ប្តីមិត្តម៉េងដូច្នេះនៅសល់3សូមបញ្ជាក់ប៉ុណ្ណេះអំពីកម្មាភិបាលស្រីសួរចម្លើយស្រីតើកងការពារនោះមានភារកិច្ចធ្វើអ្វីដែរ កងការពារគឺយាមអ្នកទោសជនរងគ្រោះដែលទីជប់ទោសនៅនោះទាំងយប់ទាំងថ្ងៃផ្ដល់ម្ហូបអាហារហើយនឹងថ្នាំសង្កូវបន្តិចបន្តួចដើម្បីទុកឲ្យរស់សម្រាប់សួរចម្លើយចប់ហើយជូន ជនរងគ្រោះតើឲ្យពួកកម្មាភិបាលសួរចម្លើយផងដូច្នេះសំខាន់គឺការពារមិនឲ្យអ្នកទោសរត់រួចមិនឲ្យស្លាប់ដាច់ចម្លើយនេះសំខាន់ប៉ុណ្្នឹងឯង
កងការពារនោះមានបានបែងចែកនាយយាមផ្នែកខាងក្នុងនិងផ្នែកខាងក្រៅនៃមន្ទីរស-21ទេ ជំរាបប្រសាសន៍លោកចៅក្រមរឿងនេះវាចាស់យូរបន្តិចតែទៅហើយហើយងល់នោះខ្ញុំកុំសូវយកចិត្តទុកដាក់ដែរក៏ប៉ុន្តែសូមរំលឹកឡើងវិញតាមការចងចាំដូចតទៅកងការពារធម្មតាដែលនៅក្រមការគ្រប់គ្រងអស់មិនពូចនិងមិនពេញនេះគិតគូរយាមកាមការពារតែខាងក្នុងទេឯចំណែកយាមគុកពិសេសដែលនៅខាងក្រៅគឺនៅខាងត្បូង មិត្តឆ្លៃភញាយ៉ាតគុកពិសេសនឹងត្រូវកងពិសេសយាមត្រូវកងពិសេសយាមដូច្នេះអ្នកកងការពាររបស់មិត្តពេងយាមនៅខាងក្នុងកងការពារកងពិសេសរបស់មិត្តហ៊ុយយាមនៅខាងក្រៅ សូមលោកបច្ចាបច្ចាបន្ថែមទៀតមើលកងពិសេសនោះមានភារកិច្ចធ្វើអ្វីដែរជំរាបប្រសាសន៍លោកចៅក្រមកងពិសេសមានភារកិច្ច6យ៉ាងដូចតទៅភារកិច្ចទី1គឺយាមការពារនៅខាងក្រៅ ភារកិច្ចទី 2 គឺរងចាំទទួលជនរងគ្រោះដែលគេបញ្ជូនមក ធម្មតាអង្គភាពក្រៅគេបញ្ជូនជនរងគ្រោះមកឲ្យជាប់ទោសជាប់ទណ្ឌនៅស-21គេយកមកបញ្ជូនគេបញ្ជូនយកមកដាក់នៅផ្ទះមួយដែលយើងខ្ញុំសរសេរថាអសអេ ដែលឥឡូវនេះវាជាវិទ្យុសំបុកឃុំស្ថានីយ៍របស់វិទ្យុសំបុកឃុំជិតដីរបស់យើងខ្ញុំពីកាលជំនាន់នោះហើយ ពួកនងទទួលអ្នកទោសហើយកាត់ឈ្មោះហើយស្រួលបួលក៏បណ្ដើអ្នកទោសយកទៅប្រកល់ឲ្យកងការពារគឺមិត្តហុយត្រូវនំអ្នកទោសយកទៅឲ្យមិត្តពេងដល់ប្រកល់រួចស្រួលបួលគ្រប់ចំនួនហើយបានមិត្តហុយរួចខ្លួននេះភារកិច្ចទី2ទទួលជនរងគ្រោះហើយនឹងប្រកល់ជនរងគ្រោះទៅឲ្យ កងការពារភារកិច្ចទី3គឺអន្តរាគមន៍ខាងក្នុងឧបមាពេលខ្មាំងឆក់កំភ្លើងបានកងពិសេសនេះហើយដែលនៅក្រុមបញ្ជាមិត្តហោផ្ទាល់ក្នុងករណីពិសេសអញ្ចឹងគឺអ្នកប្រយុទ្ធស៊ីសាច់ហត់ឈាមគ្នាដើម្បីការពារ អង្គភាពការពារមន្ទីរការពារបាក់របស់គេនៅនោះនេះទី3ទី4ប្រសិនបើមានអន្តរាគមន៍មកពីខាងក្រៅពួកនេះឯងជាអ្នកប្រយុទ្ធការពារអង្គភាពនេះជាមួយនឹងអន្តរាគមន៍ពីខាងក្រៅប៉ុនវាមិនដែលមានមកប្រវត្តិសមភីមួយមិនដែលមានទេហើយទី5ពេលខ្លះកងពិសេសនេះ ទទួលចាប់មនុស្សដែលគេសម្រេចចិត្តឲ្យចាប់ឲ្យឲ្យកំទេចទៅមកចាប់នៅស-21ឧទាហរណ៍ដូចយ៉ាងចាប់កុយធួនក៏ចាប់នៅនឹងក្រុមផ្ទះនៅនឹងផ្ទះខ្ញុំដែលកងពិសេសហ្នឹងជាអ្នកចាប់ចាប់ឈឹមសំអុកហៅប៉ុងនេះក៏កងពិសេសក៏កងពិសេសនឹងចាប់ហើយក៏ប៉ុន្តែតាមពិតឈឹមសំអុកហៅប៉ុងអត់ទាំងមានកងពិសេសមេកងពិសេសធំហ្មងជាអ្នកចាប់មិនអូ មានតែគ្នាបីអ្នកទេខ្ញុំជាបញ្ជាការមិត្តហោជាអ្នកចាប់ឈឹមសំអុកហៅប៉ុងជាអ្នករងគ្រោះដើរមកឲ្យខ្ញុំចាប់តាមបញ្ជារបស់ពនួនក្នុងដើមនួនជាដូច្នេះភារកិច្ចរបស់កងពិសេសប៉ុណ្ណឹងសូមគោរព
rei ka chun lok chak kram pan ne. Ta nei knong kong ka pia ni mien ban chai kong na muoy dai tau pracham ka neu chueng aik ti. ជំរាបប្រសាសន៍លោកចៅក្រមកងដែលទៅប្រចាំការនៅជើងឯកនឹងជាផ្នែកមួយតូចនៃកងពិសេសជាផ្នែកមួយតូចនៃកងពិសេសទេខ្ញុំទៅនឹងឃើញមុខពួកនងនៅពេលដែលគេយកខ្ញុំទៅបង្ហាញចៅក្រមសឹកមកគេយកខ្ញុំទៅបង្ហាញទីតាំងណាខ្ញុំឃើញមុខមកតេងគ្នាមានភារកិច្ចត្រឹមតែជីកដៅឲ្យលោកម្ដៅឲ្យគេទេនេះនិយាយតាមពិត ថ្ងៃថ្ងៃនៅតែនឹងខ្មោចនឹងឯងតាមនៅក្នុងកងនោះមានមនុស្សចំនួនប្រមាណអ្នកបើតាម ក្រៅពីអង្គភាពសួរចម្លើយអង្គភាពយោធាតើមានអង្គភាពអ្វីផ្សេងទៀតនៅក្នុងមន្ទីរស-21នេះជំរាបប្រសាសន៍លោកចៅក្រមមានអង្គភាពច្រើនផ្សេងទៀត ដែលខ្ញុំសូមរួចព្រមដូចទៅហើយក៏អាចផ្លត់ផ្លិចខ្លះ ទី1អង្គភាពខាងបៃម៉ាស៊ីនបៃអសអ្វីអង្គលីលេខទី2អង្គភាពខាងរៀបចំប្រព័ន្ធទូរស័ព្ទនៅខាងក្នុងសំភី1នឹងទី3អង្គភាពថតរូបទី4អង្គភាពពេទ្យ ទី 5 អង្គភាពខាងស្បៀងអាហារដែលចែកចេញជាផ្ទះបាយ 2 ផ្ទះបាយសម្រាប់ជនរងគ្រោះនឹង 1 ផ្នែកទៅហើយនឹងផ្ទះបាយសម្រាប់យុតិជនកម្មាភិបាល 1 ផ្នែកទៀត ហើយ មាន បង្កើតកូនអង្គភាពមួយតូចទៀតគឺអង្គភាពចម្លងផែនទីយកផែនទីខ្នាត1/50ប៉ុណ្ណោះយកទៅចម្លងនេះសូមបញ្ជាក់ខ្ញុំរំលឹកឡើងវិញភ្លាមៗនេះចាំបានប៉ុណ្ណេះ នៅខាងអង្គភាពបញ្ជី 100 ដែលគ្រប់គ្រងដោយមិត្តធី តាអង្គភាពអង្គលីលេខនោះមានណាជាអ្នកគ្រប់គ្រងហើយមានភារកិច្ចធ្វើអ្វីហើយទទួលកិច្ចការអ្វីពីអ្នកណាជំរាបប្រសាសន៍លោកចៅក្រមអង្គភាពវៃអង្គលីលេខនេះទទួលការងារវៃអង្គលីលេខចម្លង
ម្លាយសារភាពរបស់ជនរងគ្រោះដែលជាជាប់ទោសនឹងនោះដូច្នេះពួកនេះភាគច្រើនទទួលចម្លើយសារភាពពីមន្តហោក៏ប៉ុន្តែពេលខ្លះចាំបាច់ខ្ញុំក៏ផ្ដល់ឲ្យទៅពួកនោះដែរដូច្នេះពួកនេះវាយសំខាន់គឺអង្គចម្លើយសារភាពបន្តមកទីវាយបញ្ជីវាយ100អីនឹងខ្លះទៀតផងដល់ប៉ុន្តែសំខាន់គឺវាយអង្គលីលេខចម្លើយសារភាពនេះមន្តហោឲ្យគ្រប់គ្រងសូមបញ្ជាក់ជូនលោកតាក្រមថាចម្លើយដែលសម្ងាត់មែនទែនមិនមែននៅលើមិនហូចមិនហួយវាយចម្លងទេគឺនៅលើនិរសាខ្ញុំពីរអ្នកមិត្តឆេនហើយនិមិត្តសំនឹងចម្លើយទាំងឡាយណាដែលសម្ងាត់បំផុតហើយដែលមិនហូចគ្មានសិទ្ធមើលគឺនៅលើដៃនិរសាខ្ញុំទាំងពីរអ្នកនេះឯងនេះអង្គលីលេខវាមានចែកជាកូនផ្នែកពីរទៅនឹងទៅទៀតអង្គភាពរៀបចំប្រព័ន្ធទូរស័ព្ទនោះតែសម្រាប់ទំនាក់ទំនងខាងក្នុងតែខាងក្នុងស21ឬទៅខាងក្រៅហើយទៅណាជំរាបប្រសាសន៍លោកប្រធានទូរស័ព្ទពីខាងក្រៅមកមានតែមកកន្លែងផ្ទះខ្ញុំតែមកកន្លែងប៉ុណ្ណឹងទេទូរស័ព្ទនេះពិសេសណាស់ចាប់ផ្ដើមនិយាយគ្នាចុចប៊ូតុងទៅហ្វ្រីកង់បដូរហើយហ្វ្រីកង់សំឡេងបដូរហើយគ្មានអ្នកណាអាចយកមកជ្រុលខ្ទាស់ទៅដោតស្ដាប់តាមខ្សែទាំងពីរនឹងបានទេសំឡេងបដូរលេងឮសំឡេងមនុស្សទៅលេងឮញ៉េការតខ្សែពីផ្លូវថ្នល់ចូលមកផ្ទះខ្ញុំគឺមិនហួយទទួលខុសត្រូវឯចំណែកសង្ត្រាល់ទូរស័ព្ទនេះនៅទីស្នាក់ការធ្វើការងាររបស់លោកគ្រូសំសេនដែលខ្ញុំសរសេរអក្សរ B នៅលើផែនទីភ្នំពេញរបស់ខ្ញុំបាទនេះសង្ត្រាល់នៃនងឯចំណែកនៅក្នុងមន្ទីរស21មានទូរស័ព្ទពីរប្រភេទទូរស័ព្ទមួយបែបខ្ញុំបាទសូមហៅថាទូរស័ព្ទអគិសនីយោដែលពួកយោធាច្រើនប្រើល្វីដាក់ថ្ម7កូនណាទូរស័ព្ទនេះមានសង្ត្រាល់មួយប្រើបានប្រហែលជាជាង10នាក់ទូរស័ព្ទបែបនេះគ្មានជាប់មកផ្ទះខ្ញុំនាំឲ្យរំខានទេមានទូរស័ព្ទមួយទៀតដែលយើងខ្ញុំហៅថាទូរស័ព្ទស្វ័យប្រវត្តិចុចដៃហ្នឹងទៅពង្វល់ទូរស័ព្ទនេះសង្ត្រាល់តូចណាស់ដាក់បានកុំប៊ីណេប្រហែលជា3ប៉ុណ្ណឹងទេមានកុំប៊ីណេមួយនៅផ្ទះខ្ញុំកុំប៊ីណេមួយនៅកន្លែងធ្វើការរបស់មិត្តហោកាលណាខ្ញុំត្រូវការហៅមិត្តហោខ្ញុំហៅគាត់ឲ្យមកជួបខ្ញុំតាមទូរស័ព្ទនេះសរុបមកមិត្តភេងជាអ្នករៀបចំទូរស័ព្ទនេះទទួលខ្សែទូរស័ព្ទតចូលផ្ទះខ្ញុំទូរស័ព្ទមកពីខាងក្រៅនឹងមួយហើយភ្ជាប់ពីផ្ទះខ្ញុំមកសង្ត្រាល់ទូរស័ព្ទស្វ័យប្រវត្តិនឹងមួយឯចំណែកក្រៅវិញនោះគឺរៀបចំទូរស័ព្ទអាទូរស័ព្ទអគ្គិសនីល្វីនេះនៅក្នុងអង្គភាពប៉ុណ្ណឹងទៅចែកទៅកាលណាខ្លះទេតាអង្គភាពថតរូបនេះមានគ្នាចំនួនប្រមាណអ្នកហើយមានភារកិច្ចធ្វើអ្វីជំរាបប្រសាសន៍លោកប្រធានអង្គភាពថតរូបនេះមានគ្នាប្រមាណ5 6អ្នកប៉ុណ្ណឹងទេប្រធានអង្គភាពនេះឈ្មោះមិត្តស្រៀងមិត្តស្រៀងនេះខ្ញុំប្រើឲ្យថតរូបជនរងគ្រោះដែល
ទៅនឹងមកដល់ភ្លាមគឺមិនស្រៀងនេះហើយជាអ្នកថតប្រធានគេទី២មិត្រសង្ឃមិត្រសង្ឃនេះទទួលភារកិច្ចទៅថតអ្នកដែលទទួលអប់រំសាស្ត្រថ្មីនៅព្រីសអឯកណៃមានម្នាក់ទៀតទទួលភារកិច្ចថតដែរតែសម្ងាត់ គឺមិត្រស្រីនៅក្នុងកងពិសេសសូមលោកដាក់ទៅខាងកងពិសេសខ្ញុំឃើញតិចមកនេះមិត្រស្រីក៏ជាអនុលេខាកងពិសេសពេលណាថតអស់ពេលណាជន់រងគ្រោះទាំងឡាយណាដែលពូនួនគាត់បញ្ជាឲ្យសម្លាប់ហើយថតរូបទៅឲ្យគាត់ទុកជាភស្តុតាងគឺមិត្រស្រីទាំងឡាយជាអ្នកថតមិនមែនមិត្រស្រីជាអ្នកថតទេនេះកងពិសេសគេលេងអាសម្ងាត់អញ្ចឹងទេ តាអង្គភាពពេទ្យនោះមានគ្នាប្រមាណអ្នកដែរហើយមានភារកិច្ចធ្វើអ្វីនៅសរុប6អង្គភាពពេទ្យនេះខ្ញុំក៏បានថាមានគ្នាប្រមាណអ្នកទេក៏ប៉ុន្តែប្រធានពេទ្យដំបូងគឺមិនសំអឺឈ្មោះអឺសំទុកខ្ញុំអាចច្រឡំឈ្មោះស្វែងស្រលខ្លះ ក៏ប៉ុន្តែក្រោយមកក៏កំតិចបាត់ទៅឡើងមន្ត្រីអង្គភាពពេទ្យនេះដំបូងមានភារកិច្ចព្យាបាលកម្មាភិបាលដែរក៏ប៉ុន្តែតាំងពីមិត្តប៉ោក៏ទៅដាក់ថ្នាំ B Marshall ពេលដែលមិត្តហូរៀមិត្តប៉ោក៏ដាក់ថ្នាំ B Marshall ទៅធម្មតានេះ B Marshall វាមានជាតិ arsenic វាប្រកាច់មិត្តហោខ្ញុំរាយការណ៍ទៅលើភ្លាមដល់ខាងលើដឹងរឿងថាចាប់អស់មិនដូចខ្ញុំក៏ឲ្យគេចាប់មិត្តប៉ោនឹងបាត់ទៅដូច្នេះតាំងពីនោះមកកម្មាភិបាលដែលឈឺនៅក្នុងមន្ទីរច្រើនតរត់ទៅក្រៅទេទៅពេលខែ8ដូច្នេះសរុបមកពេទ្យចុងបញ្ចប់នៅត្រឹមតែព្យាបាលអ្នកទោស សម្រាប់ឲ្យរស់សួរចម្លើយចប់មិនអានឲ្យគេយកទៅទុកឲ្យរស់គ្រាន់តែសម្រាប់សួរនេះសុំនិយាយខ្លីក្រៅពីនោះមានភារកិច្ចមួយទៀតគឺស្លត់ថ្នាំបុរាណយកមកប្រើមានទាំងឆ្នៃរបៀបធ្វើអំពូលឲ្យផងសូមបញ្ចប់អំពីភារកិច្ចពេទ្យបន្តិច
អង្គភាពស្បៀងអាហារមានគ្នាប្រមាណអ្នកដែរហើយមានភារកិច្ចធ្វើអ្វីនៅសង 26 ជំរាបប្រសាសន៍លោកចៅក្រមអង្គភាពស្បៀងអាហារនេះខ្ញុំស្គាល់ច្បាស់ជាងគេគឺមិត្តថនចុះឡើងទៀតខ្ញុំយកផ្លែឈើទៅឲ្យខ្ញុំទទួលទានមិនសឹកដែលដាច់ មូលដ្ឋានផ្លៃឈើនៅតែខ្មៅបន្លែបង្ការអីនៅតែខ្មៅកន្លែងចំជ្រុកអីនៅតែខ្មៅដែរដូច្នេះគ្នាប្រមាណអ្នកខ្ញុំក្របត់បានទេនេះមានមួយផ្នែកទទួលភារកិច្ចខាងចំជ្រុកនិងដាំបន្លែបង្ការហើយនឹងថែទាំឈើហូបផ្លែនៅតែខ្មៅឯចំណែកចង្ក្រានបាយ ចែកជាពីរចង្ក្រានបាយសម្រាប់យុតិជននិងកម្មាភិបាលស.21អ្នកទទួលខុសត្រូវដាំស្លគឺបងមុំប្រពន្ធបងមុំណៃហៅច័ន្ទឯចំណែកអ្នកដែលទទួលភារកិច្ចដាំស្លឲ្យអ្នកទោសដែលជាជនរងគ្រោះទៅជាប់ទោសនៅទីនោះ ម្ដងនោះដាក់ចាំថ្លាអីដល់ក្រោយមកដាក់មិត្តម៉ែដល់ក្រោយមកទៀតនឹងដាក់នារាទេចេះតែបដោះយកអ្នកទោះមកចាត់តាំងប្រើប្រាស់នេះសូមបញ្ជាក់ប៉ុណ្្នឹងឯចំណែកបន្ទាន់ក៏មានភារកិច្ចដែរទឹកបើករបស់របរពីខាងភ័ស្តុភារសេនាធិការយកមកសម្រាប់អង្គភាពអង្គជំរាបកាសសម្រាប់កន្លះម៉ោងដើម្បីទៅជាការជួបសម្រាប់ផងហើយនឹងពិភាក្សាកិច្ចការមួយចំនួនត្រូវសម្រេចផងចឹងសម្រាប់ត្រឹមនេះហើយម៉ោង 11 រហូតដល់ម៉ោង 11